ជំរាបសួរបងប្អូនទាំងអស់គ្នានៅក្នុងដៃរបស់ខ្ញុំនេះគឺជា model នៃ microphone មួយ model នេះទៀតនោះគឺ RX99 model មួយនេះគឺធ្លាប់ទទួលបានការគាំទ្រយ៉ាងពេញនិយមមែនទែនពីសំណាក់បងបងដែលគាត់មានបាសហើយមាន speaker ហើយចង់រក microphone ណាដែលច្រៀងទៅធូរស្រូបបានល្អសំឡេងពីរោះជំនួយ echo គឺនៅលើ model នេះតែម្ដងហើយដែលសំខាន់ microphone នេះគឺអត់កង់ទេបងបងមានមុខងារជំនួយ echo សំឡេងនៅពេលដែលបងច្រៀងទៅរលាស់ច្រៀងបានពីរោះមានការដំឡើងសំឡេងថយចុះស្រូបបានល្អបានខ្លាំងហើយក៏មានសំឡេងស្រួយឬមួយក៏សំឡេងធំតូចក្រលាស់អីគឺនៅលើតួ mic នេះតែម្ដងហើយអានេះក៏ដែរក៏ជាប្រភេទប្រើថ្ម7ដែរមានមួយសេតមួយចប់នៅលើតួ mic នេះដើម្បីឲ្យបងប្អូនច្រៀងទៅពីរោះហើយបងបងចង់ដឹងថាតើតួវាគឺជាប្រភេទតួអ្វីដែរបងបងគ្រាន់តែឃើញខ្ញុំគួរនឹងស្ដាប់សំឡេងវាក៏ដឹងដែរថាវាជាប្រភេទតួអ្វីតួវាគឺជាតួដែកតួដែកតែម្ដងបងបងមិនមែនជាតួជាប់ដែលអាចធ្លាក់ទៅតិចទីងាយឆាប់បែកបាក់អីទេបងបងហើយសម្រាប់ក្បាលសំណាញ់ខាងលើឃើញថាធំងាយស្រូបសំឡេងបានល្អជះខ្លាំងមែនតើតួគេគឺវែងកាន់ទៅគឺណែនដៃមែនតើហើយមួយឈុតមកគេទៀនដែរគឺឃើញថាមានខ្សែសាកមួយសម្រាប់សាកដុំ receiver មួយនេះមានថ្មពីរគូដូចជាស្រាប់នៅក្នុងប្រអប់វាមានកងទប់លំនឹងនៃ microphone ចំនួន7គូហើយនឹងមួយចុងក្រោយនោះគឺជាដុំម៉ាស៊ីនមួយដែលមានឈ្មោះថាដុំ Bluetooth ឬដុំ receiver ដែលដុំនេះគឺអែមមែនតើអាចបត់បែន90 degree បានអាចប្រើជាមួយនឹងស្ទើរតែគ្រប់បាសរំដល់6លី MIC ឬមួយក៏ AUX 3លីកន្លះក៏បានដែរបងបងហើយដុំនេះអត់ខុសពី model មុនមុនទេគឺសាកម្ដងប្រើបាន5ទៅ6ម៉ោងចំពោះរយៈចម្ងាយចាប់បាន30ម៉ែត្រដូចគ្នាហើយមួយឈុត microphone នេះគឺជាប្រអប់ក្រដាសឲ្យបងបងតែបងបងកុំភ័យកុំបារម្ភថាក្រដាសនោះគឺខ្ញុំប្រើយូរទៅលហែកណែខ្ញុំថែមជាមួយនឹងកាបូបដែលអាចដាក់ជាមួយនឹង microphone មួយនេះព្រមទាំងរាល់ accessory ដូចជាខ្សែសាកឬមួយក៏ម៉ាស៊ីនអីគឺដាក់នៅក្នុងកាបូបមួយនេះបានអញ្ចឹងខ្ញុំនឹងធ្វើការថែមទៅបងបងដោយ free បងបងចង់យកវាចល័តទៅទីណាក៏បានឬក៏បានមកចិត្តណែយួរក៏បានយួរមកស្អាតមកឆ្ងាញ់ដូចគ្នាមានតែមកកាបូបនេះជាមួយនឹង speaker បងបងបងគឺច្រៀងបានភ្លាមភ្លាមតែម្ដងអញ្ចឹងសម្រាប់មួយឈុតដែលបានបង្ហាញនេះតម្លៃវាគឺ75ដុល្លារប៉ុន្តែបងអូនបញ្ចុះនៅសល់ត្រឹមតែ60ដុល្លារទេបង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 ណាចាំគិតដល់ការទៀត microphone ល្អមានគុណសម្បត្តិច្រើនបែបនេះហើយនឹងចិត្តបនឱកាសខាងមុខនេះយកវាទៅច្រៀងបងបងអត់ខុសទេចង់បានក៏មកតាមលេខទូរស័ព្ទនិង chat នេះបានអរគុណ។